សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដូចតទៅអ្នកស្រីត្រីដាណាប្រាប់ពីសុភមង្គលពិតហើយថាអ្នកខ្លះនៅពេលឡានចេញសេរីថ្មីទូរស័ព្ទចេញសេរីថ្មីក៏ក្រៅពីកំពុងជោគជ័យលើមុខជំនួញនិងសកម្មភាពការងារមនុស្សធម៌ហើយនោះអ្នកស្រីត្រីដាណាថាការហាងបច្ចិតធัวត្រូវបានគេមើលឃើញថាឧស្សាហ៍បង្ហោះសារអប់រំផ្លូវចិត្តអ្នកគ្រប់គ្រងរបស់ខ្លួនខ្លាំងណាស់ជាក់ស្ដែងនៅថ្ងៃនេះអ្ន
ើយតែនៅពេលឃើញគេមានចានជាងក៏ចាប់ផ្ដើមចំណែននឹងជីវិតគេអ្នកខ្លះថាឡានល្អជីមានទូរស័ព្ទល្អល្អប្រើតែនៅពេលឡានចេញសេរីថ្មីទូរស័ព្ទចេញសេរីថ្មីក៏សំឡឹងឃើញថ្មីដែរអ្នកខ្លះថាមានការងារធំមានប្រាក់ខែច្រើនច្រើនតែពេលធ្វើការយូរក៏ចង់ឡើងប្រាក់ខែចង់ឈប់បដូរទៅកន្លែងថ្មីសុភមង្គលពិតគឺយើងជាអ្នកបង្កើតឡើងក្តីសុខផ្លូវចិត្តក៏យើងជាអ្នកបង្កើតឡើងដោយខ្លួនឯងគ្មានអ្វីអាចឲ្យយើងមានក្តីសុខមានសុភមង្គលបានក្រៅពីចិត្តយើងឡើយព្រោះគ្រប់យ៉ាងជារបស់ខាងក្រៅហើយវាមិនស្ថិតស្ថេរនោះទេត្រូវចេះចែករំលែកនិងផ្ដល់ស្នាមញញឹមដល់អ្នកជុំវិញខ្លួនសំខាន់យើងរស់នៅមិនច្រណែនអ្នកដទៃមិនប្រៀបធៀបអ្នកដទៃគ្រាន់តែខំប្រឹងឲ្យអស់នៅអ្វីដែលខ្លួនឯងអាចធ្វើបាននោះអ្វីដែលយើងទទួលបានមកវិញគឺជាសេចក្តីសុខនិងការតបស្នងមកវិញជីវិតអ្នកណាដែលថាមិនជួបបញ្ហាជីវិតយើងគឺកើតមកសម្រាប់ដោះស្រាយបញ្ហាតើសំខាន់យើងចេះរីករាយក្នុងបញ្ហាហើយយើងក៏អាចបង្កើតក្តីសុខនៅពេលដោះស្រាយបញ្ហាមួយៗរួច។